ូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MRTT នៅពេលនេះសូមជូននូវព័ត៌មានដែលទាក់ទងទៅនឹងចាសរឿងរ៉ាវសិល្បៈមានទាំងតារាក្នុងស្រុកក៏ដូចជាក្រៅស្រុកចា៎ចឹងព័ត៌មានទី1នេះដែរគឺទាក់ទងទៅនឹងតារាចា៎នៅក្នុងស្រុករបស់យើងតែម្ដងដែលដាក់ចំណងជើងថាវ៉ាន់វលៈតារាសម្ដែងសិចស៊ីត្រូវគេទម្លាយឆ្លៀតរកស៊ីផ្លូវភេទចា៎តើជារឿងពិតឬក៏យ៉ាងណាដែរចា៎តារាសម្ដែងកញ្ញាវ៉ាន់វលៈដែលជាតារាសម្ដែងដែលចូលចិត្តបង្ហាញភាពសិចស៊ីស៊ីវិល័យគល់ផ្លូវដើមទ្រូងដ៏ធំត្រលុកត្រលុនធ្វើឲ្យទស្សនិកជនជាច្រើនលង់នឹងសម្រស់របស់នាងហើយសប្តាហ៍ថ្ងៃកញ្ញាវ៉ាន់វលៈបានថតភាពយន្តជាច្រើនមានទាំងភាពយន្តដុំនិងភាពយន្តភាគទៀតផងតែការពីពេលថ្មីៗនេះផ្ទុះការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជននិងអ្នកគាំទ្រក្រោយ Facebook ឈ្មោះ Dalin បានទម្លាយរូបភាពដ៏ sexy ជាច្រើនសញ្ញារបស់តារាសម្ដែងស្រីកញ្ញាវ៉ាន់វលៈនិងភ្ជាប់ពាក្យសម្ដីយ៉ាងអសរោះថាក្រៅពីការងារថតកុនថតសិចវានៅរកស៊ីផ្លូវភេទទៀតស្រីគីមីគ្រប់កន្លែងឈ្មោះថាស្រីអស់លក្ខសំផឹងអស់សាច់ចង់ដេកជាមួយវាអាចខលសួរតម្លៃវាបានចាឲ្យក៏មានដាក់លេខទូរស័ព្ទផងដែរចាព្រោះវាចង់បានលុយក្រៅម៉ោងចាទុកចាក់សាំងឡាននិងប្រើរបស់ brand សូមជួយផ្សព្វផ្សាយបន្តផងចាចឹងនេះគឺគណនី Facebook មួយដែលគាត់បានបង្ហោះចាពាក្យបែបហ្នឹងចាដាក់ទៅខាងកញ្ញាវ៉ាន់វលៈចាចាឥឡូវលោកអ្នកអាចទស្សនាចាអាចមើលផ្ទាល់បានតែម្ដងចាជាមួយនឹង Facebook មួយនេះចាឈ្មោះ Dalin ហ្នឹងចាអញ្ចឹងយើងមិនទាន់ដឹងថាតើរឿងរ៉ាវពិតនឹងវាទៅជាយ៉ាងណានោះទេចាចាអញ្ចឹងឥឡូវនេះក៏លេចមកមើលព័ត៌មានជើងខាងតារាចាថៃវិញម្ដងដែលដាក់ចំណងជើងថាយ៉ាយ៉ានិងលីសាបានជាប់ឈ្មោះក្នុងបញ្ជីនារីដែលមានសម្រស់ស្រស់ស្អាតជាងគេនៅលើពិភពលោកថ្មីៗនេះយោងតាមគេហទំព័រ Starmometer ដែលមានការបោះឆ្នោតក្នុងកម្មវិធីនារីដែលមានសម្រស់ស្រស់ស្អាតជាងគេលើពិភពលោកលើពីនេះការប្រកួតនេះគឺមានវត្តមានរបស់តារាស្រីដែលពោពេញដោយសម្រស់ស្រស់សោភាមកពីបណ្ដាប្រទេសនានាជាច្រើនដូចជាហ្វីលីពីនថៃកូរ៉េអ៊ីស្រាអែលតៃវ៉ាន់ព្រមទាំងសហរដ្ឋអាមេរិកទៀតផងតែអ្វីដែលពិសេសនោះគឺបន្ទាប់ពីលទ្ធផលបានប្រកាសរួចមកធ្វើឲ្យแฟนរបស់តារាស្រីជនជាតិថៃពីរដួងគឺមានភាពសប្បាយរីករាយយ៉ាងខ្លាំងគឺតារាសម្ដែងយ៉ាយ៉ាចាយូរ៉ាសារ៉ាសាយ៉ាចានិងសមាជិកក្រុម Blackpink Lisa គឺបានជាប់ឈ្មោះក្នុងបញ្ជីនោះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺ Lisa បានស្ថិតនៅលេខរៀងទី2ដែលទទួលបានសម្លេងឆ្នោតរហូតដល់ទៅចា246,980សំឡេងស្របពេលដែលយ៉ាយ៉ាជាប់លេខរៀងទី3ទទួលបាន124,712សំឡេងគួរបញ្ជាក់ផងដែរថាផៃខនារីដែលទទួលបានចំណាត់ថ្នាក់លេខ1គឺតារាសម្ដែងជនជាតិហ្វីលីពីនដែលមានឈ្មោះថា Lisa Soberano អំឡុងពេលដែលតារាចម្រៀងអាមេរិក Selena Gomez ស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ6ផងដែរចា៎ចឹងទស្សនាពីរូបសម្រស់របស់គាត់គឺថាពិតជាស្រស់ស្អាតចា៎ចា៎អញ្ចឹងឥឡូវនេះដែរយើងក៏លើកមកមើលព័ត៌មានមួយទៀតទាក់ទងទៅនឹងតារាកូរ៉េវិញចា៎អបអសាទរចា៎ចំពោះអលីមីហូវិលចូលសិល្បៈវិញហើយហើយនេះគឺជាសម្រស់របស់លោកក្រៅពេលចេញពីវកហាត់ទីហានចាស់ចឹងតារាសម្ដែងកូរ៉េដ៏ល្បីលោកលីមីងហូដែលផ្អាកពីសិល្បៈមួយរយៈដើម្បីចូលវឹកហាត់ទាហានកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2017នៅពេលនេះលោកបានបញ្ចប់វាដោយជោគជ័យហើយដោយថ្ងៃនេះផ្ទាល់លោកបានឈិតជើងចូលក្នុងវិថីសិល្បៈវិញយ៉ាងណាមិញសម្រាប់ថ្ងៃនេះដែរលោកលីមីងហូបានគោរពនិងបង្ហាញការរាក់ទាក់យ៉ាងខ្លាំងដល់អ្នកគាំទ្ររបស់ខ្លួននៅពេលដែលអ្នកគាំទ្រប្រហែលជាង100នាក់ទាំងជនជាតិកូរ៉េនិងបរទេសបានរង់ចាំស្វាគមន៍រូបលោកយ៉ាងកក់ក្ដៅសម្រាប់ការបញ្ចប់ការហ្វឹកហាត់ទាហាននេះទោះជាយ៉ាងណាក្ដីនេះជាការពិតតែនេះគឺពិតជាធ្វើឲ្យអ្នកគាំទ្ររំភើបចិត្តមែនទែនព្រោះថានៅពេលឆាប់ៗខាងមុខនេះពួកគេនឹងបានទស្សនារឿងថ្មីក៏ដូចជាសកម្មភាពផ្សេងៗរបស់លោកលីមីងហូក្នុងការងារសិល្បៈដែលនឹងកើតមាននៅក្នុងពេលឆាប់ៗខាងមុខនេះចាអញ្ចឹងអ្វីដែលទស្សនិកជនចាដូចជា fan របស់គាត់ទន្ទឹងរង់ចាំនោះគឺបានមកដល់ហើយចាគឺគាត់បានចេញមកពីការធ្វើការហ្វឹកហាត់ចាត្រឡប់មកចូលសិល្បៈវិញចាអញ្ចឹងបន្តិចទៀតលោកអ្នកនឹងបានទស្សនានៅរឿងថ្មីៗរបស់គាត់